អដ្ឋង្គិការិយបថោចនេនាងបងកម្មពវេសាយឧជចមង្គធម្មអយ៉ាងសន្តិការោបណៃតោនយានិកោតាមបណមាមិធម្មប្រសាទធម្មឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាញជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យទៅជារងាប់បងនៅផ្លូវតាមផ្លូវកិលេសជាធម៌ដ៏អន្តដំជាកញ្ញាសានឲ្យចេញចាសង្សារតងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំណែព្រះសាធម្មនោះដោយគោរពយេចធម្មាអតីតាចយេចធម្មាអនាគតាបញ្ចបណ្ណាយេធម្មាអហង្វន្ទាវិសាបតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្រែព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងការខាងមកក្រែព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់បដិស្ថានតងក្នុងការសំថ្ងៃនេះក្រែខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនៅគ្រប់កាលទាំងពួងស្វក្ខាតោភគវតាធម្មោព្រះបរិយន្តិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះភិក្ខទ្រង់ត្រាសម្ដែងហើយដោយល្អធម្មោព្រះនបលោកន្តរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិតិកាជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដែលបានឃើញបានដោយបញ្ចវេកណញ្ញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជាបុគ្គលដទៃណនោកតេគឺឃើញច្បាស់ដោយខ្លួនឯងអកាលិកាជាធម៌ឲ្យនៅផលមិនរងចាំការគឺថាការបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលប្រកាសក្នុងលំដាប់គ្នាមិនបានយឺតយល់ឡើយអេហេបាសិកាជាធម៌គួរដល់អេហេបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអបនយិកាជាធម៌គឺព្រះអរិយបុគ្គលគប្បីបង្អោនចូលមកតងក្នុងខ្លួនដោយអំណាចនៃភាវនាបច្ចាតាវេទិតាពវេញោហើយជាធម៌គឺអ្នកប្រាជ្ញទាំងឡាយមានឱកាសតញ្ញោបុគ្គលជាដើមគប្បីដើមគប្បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណដ្ឋិមេសរណងអញ្ញងវាទដតេជាទេបញ្ទេរលានៃខ្ញុំព្រះករុណាមិនមានឡើយធម្មមេសរណងវរាំងមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទេរលាដល់ប្រសារបស់ខ្ញុំព្រះករុណាអេតេនសាចវាយចេនហន្តមេជាយមង្គលាសូមសិរីសួស្តីជាយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាសាចនេអត្តមង្គេនវន្ទេហន្តមញ្ចតវិធវរាខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិធម៌និងព្រះនបលោកន្តរធម៌ដោយអវយវៈដ៏អន់ដំគឺត្បូងខាងមេយោផលិតាតោសាតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លាំងភ្លាន់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មមតតាំងមានសូមព្រះធម៌ជាម្ចាស់ហនៅទៅនៅដល់ខ្ញុំព្រះក